ស្រីលៀងអើយស្រីលៀងផ្អើលគេផ្អើលឯងអស់ហើយស្ងាត់ស្ងាត់ចិត្តចូលលងមួយទៀតហើយ គេរបូតថតរូបភ្ជាប់ពាក្យមកផងឯណា អូនសាក់ទីលេងលេងមើលថាពួកគាត់ចូលរោងថ្ងៃណាដែរគេត្រូវចាំមកអនភូជូនអាំងប៉ា33ដុល្លារណាបានតែអ្នកមើលវីដេអូដល់ចប់ហើយចុច like ឲ្យជាប់បងជួយមើលទាំងអស់គ្នាតិចមើលសមគ្នាខមមិនពាក្យពិតមកណាឲ្យតែមានអ្នកអកតេតិចទួយគាត់ថាពួកគាត់អសមគ្នាពួកគាត់ណាអសមគ្នាមួយខ្ពស់មួយទៀតតែសម្រាប់ភ្នែកខ្ញុំវិញគឺសមគ្នាខ្លាំងមែនតើជាពិសេសគឺអតចរិតតែគេគឺគួរឲ្យស្រឡាញ់ឲ្យល្អល្អដូចគ្នាបងប្អូនអរគ្នាយល់យ៉ាងណារាប់ធូធូពួកគាត់នេះស្រឡាញ់គ្នារាប់ឆ្នាំហើយណាអនុស្សាវរីយ៍គេស្រឡាញ់គ្នាតាំងនៅកូនក្មេងអូខ្ជូតមែនតើគេនេះគឺល្អល្អចេះសំទុកដាក់ដូចគ្នារាប់ថាជាគូស្នេហ៍គំរូគូនេះខ្ញុំហ៊ាននិយាយថាជាគូស្នេហ៍គំរូសម្រាប់មនុស្សទូទៅ100%ដែលបំពន់សង្គមអត់ចេះរញ៉េរញ៉ៃក្រៅខ្ញុំចង់និយាយថារត់តា sweet ជាងនឹងទៀតហើយមកខ្ញុំឃើញពួកគាត់จะចូលអង្គការនិយាយពីរំភើបសប្បាយអត់សុំមើលមុខអ្នកចាំអបអសាទរលៀងនឹងរ៉ាតិចមើល នៅតាឡាយខំជូតគេទៅថត pre wed មកហ្នឹងមិនមែនមកហៀលទេណាហឺតលើដើម គេថាមកសៀមរាបហៀលអ្នកនរគ្នាឥឡូវខ្ញុំឃើញគេ pre wedding នេះឥឡូវខ្ញុំហឺតលើដើមហ្មងអ្នកនរគ្នាខ្ញុំអត់ដឹងថាត្រូវទៅផ្លូវណាណា ទូទៅជំនឿរបស់យើងគេមិនថាឲ្យបងការមុនត្រូវឲ្យបងអូនស្រីសុំការមុនណាអ្វីដែលសំខាន់ពួកគាត់គឺសុទ្ធតែជា BA Felix រាប់ឆ្នាំហើយ ណាគេដឹងថាគាត់ធ្វើការមួយ Felix បានឆ្នាំមិនមកចាំចែក cushion ឲ្យម្នាក់មក សំខាន់ណាលៀងគេទៅថតហ្នឹងគេឆ្លៀតឆាតមកខ្ញុំលេងថាចេះអើយមុខអត់មានបែកម្សៅសោះផាត់តាំងពីព្រឹកទល់យប់ ចៃទៅមិនថាថតអីមិនថាកម្មវិធីអីផាត់មុខជារៀងរាល់ថ្ងៃធម្មតាគឺលៀងអត់ដែរចោលទៅជាមួយ Felix cushion គេខ្លះ fan វី cushion នេះហើយពីថាផាត់ទៅមុខម៉ត់ស្អាត smooth សាហាវព្រៃផ្សៃហ្មងបិទបាំងស្នាមវិញលេខ1ហ្មងពិសេសស្លក់ដក់ក្រោមភ្នែកសាច់មុខអត់ស្មើគ្នាអីហ្នឹងតបមកស្អាតអលងស្រស់ហៅដូចដូរមនុស្សជាពីរផ្សេងគ្នាថ្មីហ្មងមើលតែមុខខ្ញុំមកជាតប cushion មកជាតតបខុសគ្នាដាច់ខ្ញុំអត់ចេះចង់តប cushion បានស្អាតអ្នកនរគ្នាកុំភ្លេចលាប sunscreen Felix ពី sunscreen Felix ដូច primer ចាំមកយើងអលងទុនមានសំណើមល្អខ្លាំងមែនតើ UV នេះអស់ stock rolling ហ្មងមក stock ថ្មីគឺរូបរាងបែបនេះមកគូជាមួយនឹង BB រូបរាង packaging ស្អាតខ្លាំងមែនតើបងប្អូននេះសំខាន់គឺខ្ញុំ update សាច់វាបន្ថែមលាបទៅស្រាលមុខ smooth គីឡូអត់ផ្សាអត់កាហាយភ្នែកសាច់មុខយើងម៉ត់ឲ្យលងនៅកញ្ចក់ពិសេសហាមានថែមប៉ុង Felix ឲ្យមួយទៀតណាប៉ុងនឹង5រៀលបាត់ហើយបងប្អូនអើយតែថែមអត់គិតថ្លៃអីទេ free មកនិយាយពីឆាតខ្ញុំវិញចង់ផ្ទុះឆាតហើយបងប្អូនអើយជាមួយមានវីតាមីនមុខហើយនឹងស្រោមនេះចេញលក់ដំបូងគឺខ្ញុំលក់កន្លោទូចទូចសិនណាអត់ធំចាញ់លក់ខ្លងទូចសិនធូរថ្លៃមែនតើពីថាបកកែខ្លាំងហ្មងខ្ញុំឲ្យអ្នកផ្ទះខ្ញុំតេស្ត100អ្នកត្រូវតឹង100អ្នកបាត់មុនជាំស្នាមយយល្អខ្លាំងមែនតើស្រោមមួយបាត់មុនស្នាមអាចហួយបកកែខ្លាំងហើយបតឹងមុខលេខ1ហ្មងជួយស្បែកមុខយើងតឹងហាប់ហើយផ្ចិតគល់រោមវាធ្វើឲ្យគល់រោមយើងទុយទុយទុយចឹងស្បែកយើងគឺឡំម៉ត់នេះមកមើលមុខអ្នកប្រើផ្ទាល់ណាបងអូនខ្ញុំសម័យតឹងផ្អឺសអាលងស្រល់ហ្មងឥឡូវពីមួយ AI មុខស្អាតជាង AI ទេមើលមុខគាត់ពីមុនណាស្នាមនិយាយពីថាកទួលរលឡើងកទឺកទឺពេញមុខហ្មងរបៀបថាមុនអកម៉ូនណាឲ្យតែចិត្តមកខែថ្ងៃហ្នឹងឡើងដូចផ្ទះចឹងតែខ្ញុំឲ្យគាត់ប្រើស្រោមហើយនឹងលេងឲ្យប្រើអស់តាមមួយឈុតទេណាខ្ញុំឲ្យប្រើ tester កន្លោទុយទុយចឹងទៀតអូនណានិយាយពីថាលាបហើយមុខអលងស្រល់ដូចចានមុខយើងនិយាយពីថាតឹងអលងមានសំណើមហ្មងទៅស្រោមខ្ញុំចែកឲ្យ fan fan ប្រើអស់ហើយឥឡូវហ្នឹងខ្ញុំនៅសល់តែវីតាមីនមុខឯណាខ្ញុំនៅសល់កន្លោ tester អ្នកណាគេចង់បានតម្លាក់មុខខ្លួនឯងមានបញ្ហាគេចាំខ្ញុំចែកឲ្យថែមនិយាយពីប្រុសស្អាតរ៉ាយើងវិញនិយាយពីថាសក់គេវើញកាត់អត់ឈ្នះទេអើយកាត់អត់ឈ្នះទេដោះសាហាវណាស់ហើយសក់ក្រាស់ខ្មុកហើយពីមុនសក់គាត់មិនមែនក្រាស់ស្អាតអញ្ចឹងទៅរ៉ាក៏ផ្ដើមចេញពីអតិថិជនប្រើហ្មងដំបូងគាត់ទិញឈុតសាប៊ូ Felix ទៅគាត់ឃើញសក់អាលៀងអាឡាយអីស្អាតដល់ឃើញដូរស្ពណ៌សក់មិនគាត់ខូចគាត់ទិញតង់ឈុតទៅប្រើហ្មងកក់បតុនស្មាសរោម spray ដល់ពេលគាត់ប្រើជាឈុតចឹងសក់គាត់ដុះល្អខ្លាំងមែនតើទៅស្អីវិញឡើងឆ្មាល់ឡើងស្អាតពិសេសមី spray យើងនេះប៉ាកែខ្លាំងមែនតើបាញ់ហើយនិយាយពីថាដុះសក់ជុកណែនក្បាលឆក់ទៅពេកសក់អត់ដុះសក់វាថាជ្រុះខ្លាំងខ្លាំងណាខ្ញុំណែនាំឲ្យប្រើខ្លាំងមែនតើហ្មងអត់ប្រើអត់បានទេអានេះបើប្រើជាឈុតវិញសក់ស្អាតសាហាវខ្លាំងវិញនិយាយពីខ្លីមកប្រុសរាយើងគេថាមិនបិទទេលក្ខណៈប៉ាតយកថាយកទៅមួយមួយបាត់ជក់ឲ្យតែមើលក្នុងកន្លគាត់គាត់ប្រើល្អដល់ដល់បាត់ហើយខ្លីមកប្រើបានយូរនេះប្រភេទ detox បឺតជាតិពុលបឺតក្បាលមុនអស់ពីស្រទាប់បាត់ស្បែកបានល្អខ្លាំងមែនតើចង់ធ្វើឲ្យស្បែកមុខយើងនឹងគឺវាជួយកាត់បន្ថយមុនបានល្អខ្លាំងមុនមុនណារ៉ាមស្បែកមុខគាត់គឺមុនច្រើនមុនឡើងក្តាំងមកឥឡូវមុខគាត់គឺសឹងតែលែងឡើងមុនហើយឡើង smooth ផ្សិតគល់លោមកឡើងមកនិយាយពីស្បែកពួកគាត់តែឥឡូវនឹងហាប់តឹងណែនហើយឡើងក្មេងហ្មងព្រោះដោយសារឥទ្ធិពលវីតាមីនតងសុកជាមខ្ញុំហ៊ាននិយាយថាវីតាមីនតងសុកជាមរបស់ Felix ញ៉ាំហើយស្បែកក្មេងហាប់តឹងណែនយើងមានចិនជាប្រភេទទឹកញ៉ាំហើយគឺ work បានផលខ្លាំងមែនតើសាហាវជាអាគ្រាប់ដែលយើងញ៉ាំទៅគេលក់ស្រួលសុខភាពល្អរដូវមកទៀងឃើញស្បែកពួកគាត់ទេទាំងស្រីទាំងប្រុសគឺហាប់ហាប់ក្មេងជាងវ័យហ្មងអូនមានចាប់អារម្មណ៍ឃើញពួកគាត់ទេរត់តែអាយុច្រើនសាច់គាត់រត់តែស្អាតសាច់រត់តែហាប់សាច់រត់តែក្មេងសាច់រត់តែតឹងដោយសារតែគាត់ញ៉ាំវីតាមីនតងសុកជាមចូល2 3ឆ្នាំហើយ។